vậy nên là phải là tép lơ bom ôn này bà bây âm máu bom ôn là cầm láng con đây một hạt bán cho máu bẹ con cả này ở bờ hang xa để bán cá lang vậy kia mới như phải bom là tép lơ ô này để xăm rẻ năng ngày cặp chẳng mình việc cặp trong đôi chân Hong Kong chứ năng ngày hay việc phát xi nè việc tất cả phải là tiệc nhau mà cô phải bán châu tiệc nhau bình mà ná cái này khá mà vậy ạ ná cái khổ thế là bố mấy nè ê vậy phải này rương cả hai pi anh đang từ bông mà vậy mình từ bông rồi bông nhắm bọc ai tay bông nhắm quạt rồi cười thơ tộc đặc biệt thơ tộc tới khơi quạt đá châu tiệc nè khang khối vậy ai còn lương nhau đang lưỡi nè bông nhắm quạt còn tranh mơ còn miền bẩm đó ấy còn tranh mơ tới con chơi chứ hãy can thay thấy anh trẻ mày được học rồi hãy bong em còn mọt này thằng còn bệnh mọt đi hãy lên mà tốt của bố kia cái họ tiền nhà phần đúng đấy tay mền phần đúng đấy còn rồi cả so té vì họ do vay bong nhom tiền tập về ban cái khoát lên hai kia do sầm rọc châu do mà mỏng là ngày chứ còn họ không ra này cao vay tập toàn thẹn cặp chặt này nó sao tại bằng đưa đón thế mà đưa đón ấy sao ở đây score con sao cứ con sờ bằng ở đây đưa đón đây cứ ở đây score con mà cứ con sờ bằng chôn một do mong chôn một coi ở đây đó khi miếng kia củaมันnày mà hai chị môn đại cho rồi họ hướng nhâm miên tập bị bay này chà tập bay mau mà stop mà của môn con nè hai việc chà hai lênอยู่mà stop căn thay cặp do mong họ tay tập kia mongมีรองระบบเต็มบ่ rong các ba nhân thử ơi có đây nhân thử các ba chà bong nhân thử đây hay mộc យកស្អីគេកាប់ទេបង do tập thay đang nằm mò គ្នាប្រហែលអ្នកដែលកាប់ហ្នឹងបង hai chị của muối nè បើទៅយកឲ្យបន្ថែមនៅណាបងមកមើលបន្ថែមនៅណា thay nè bong cha ôi nó đau với bà bạn ngay tiếp vì cho tao ơi đau vì chừng nào phun năng ấy nữa mai kia con kia nữa miền năng đau miền năng bật tháo nè cha miền đau bật tháo thắp nè dạ các ba vậy nó thật bên bắt mình nè ai mình nuôi tên á vô thọt ba bia máu nè mình xây cái nó dùng thọt ba bia thọt từ bố mấy nhỉ cho nó cho một con tên ai không rốt ơi nè mà tôi phân đi mai con xua con đó nhiều mai con à bom bồn này cọ này miền tảng đa miền tảng kiaนี่เชียร์กับไลน์วงพักซี่ระบอจนไล่ดอลต่างๆนี่ให้มวยได้แปดบ้านอันนี้กับเถอะพอเนี่ยเถอะจำเพียงเนี่ยนั่งจงกับทางอันไม่จุ่มลุยจุ่มว่าแค่นี้ตัดต้องน้องจะไม่วันจะพักนั่งไอเบียคนเกย์นะเบาขาหนูเบียฉวังเบียไปดาวเรื่องเกย์อันเมียนชัวหัวเบียพองก้อยพักซี่จังอ๋อแค่นี้ประมาณเนี่ยนั่นคือรวมไล่เนี่ยไว้จนกลุ่มหรอนั่งไอ้ไฟแค่นี้เหนานั่งให้น่าตะดาวเตียงยองหมดไอ้แต่เมื่อพอตังเตียงยองว่าเบียกบตะดาวเตียงยองเตียចុកខ្នងឈឺចង្កេះបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃគេងមិនសូវលក់កម្លាំងចុកសោយឧស្សាហ៍ឈឺកុកខ្យល់ញឹកញាប់និងបញ្ហាសុខភាពជាច្រើនមុខទៀតសូមណែនាំបងប្អូនពិសាទឹកយិនសិនម៉ាក់អ៊ីអាចជួយសម្រួលសម្រាលអាការៈជំងឺរបស់បងប្អូនបានផលិតផលសុទ្ធពីប្រទេសកូរ៉េបងប្អូនករណីអំពើហិង្សានេះគឺដំបូងឡើយគឺបាទមានមនុស្សមួយក្រុមក៏អង្គុយផឹកស៊ីទីនេះមកយើងមិនដឹងថាមានចំនួនអីជាមួយគ្នាទេបានបង្កជាអំពើហិង្សាកើតឡើងជាមួយនឹងបុរសម្នាក់ដែលមានតាំងពថៅមានទាំងអាញួរដំតេកូលមានទាំងឈើហើយមានតែថាមានទាំងដាវមានទាំងអីទៀតដែលធ្វើសកម្មភាពបាទព្រួតវ័យទៅលើជនរងគ្រោះម្នាក់ឥឡូវនេះកម្លាំងកងរាជបុត្រហាត់ក៏ដូចជាកម្លាំងមូលដ្ឋានគាត់បានចុះមកធ្វើការអន្តរាគមន៍ពាក់ព័ន្ធនឹងករណីហិង្សានេះដែលបានកើតឡើងនៅផ្លូវរ៉ារទេសភ្លើងក្បែរនៅវត្តអ្នកកវ័ននៅវេលារសៀលថ្ងៃទី13ខែឧសភាឆ្នាំ2025នេះឥឡូវនេះកំពុងតែផ្អើលនៅនឹងផ្លូវរ៉ារទេសភ្លើងពាក់ព័ន្ធករណីអំពើហិង្សាដែលមានទាំងអាវុធបាទកាប់ទៅលើជនរងគ្រោះនៅនឹងផ្លូវរ៉ាទេសភ្លើងទាំងកណ្ដាលថ្ងៃនេះតែម្ដងបងប្អូនបាទសូមផ្ដាំក្រុមដៃដល់នឹងចូលខ្លួនមកសារភាពជាមួយគេហ្នឹងហើយបានចាប់ម៉ូតូបានហើយបងប្អូននេះកម្លាំងអាជ្ញាធរមូលដ្ឋានខណ្ឌទូកោក៏ដូចជាកម្លាំងកងរាជបុត្រហាត់បានចុះមកធ្វើការអន្តរាគមន៍ពាក់ព័ន្ធនឹងករណីអំពើហិង្សាទាំងថ្ងៃនេះហើយនេះជាម៉ូតូរបស់ក្រុមដែលព្រួតវ័យនឹងកាប់ចាក់គេនេះបងប្អូនរត់ចោលម៉ូតូហើយឥឡូវសមាជិកមកដល់ទីតាំងចំណុចកើតហេតុហើយលោកនឹងធ្វើការអន្តរាគមន៍ពាក់ព័ន្ធករណីនេះដើម្បីរកយុត្តិធម៌ឲ្យជនរងគ្រោះមករត់យកបាទទៅឯងទៅមើលផ្ទះខ្ញុំមកវាអីវាទៅវាយដល់ផ្ទះខ្ញុំទៅបានបងស្អីទៅបានបងទៅដល់សមាជិកគាត់ធ្វើការបងបាទដល់សមាជិកធ្វើការបងបានទៅបងប្អូនអើយលេងដល់ថ្នាក់ហ្នឹងបាទផឹកស៊ីសវឹងកាប់ចាក់គ្នាងាប់ហើយបាទផឹកស៊ីសវឹងកាប់ចាក់គ្នាដល់កឥឡូវកងកម្លាំងសមត្ថកិច្ចមូលដ្ឋានខណ្ឌទូកោក៏ដូចជាកម្លាំងនៃកងរាជបុត្រហាត់លោកបានចុះមកធ្វើការអន្តរាគមន៍ពាក់ព័ន្ធនឹងករណីអំពើហិង្សាដែលមានទាំងអាវុធទៀតមានទាំងបថៅមានទាំងអាញួរដំតេកូលមានទាំងឈើមានទាំងដាវមានអីឥឡូវជនបង្កដែលកាប់គេប្រហែលរត់ចេញពីកន្លែងកាត់ហេតុបាត់ហើយបងប្អូនបាទអញ្ចឹងយើងសង្ឃឹមថាសមត្ថកិច្ចនឹងយក
តាមខាត់ខ្លួននៅក្រុមដៃដល់នេះយកមកផ្ដន់ទោសតាមផ្លូវច្បាប់ពាក់ព័ន្ធករណីអំពើហិង្សាដែលព្រួតវ័យទៅលើបុរសម្នាក់របួសត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យផងដែរអរគុណណាស់ពីខ្ញុំអត់ភារៈជាអ្នករាយការណ៍ ទឹកចិនសិនម៉ាអ៊ីទាំងសេរីចាស់និងសេរីថ្មីមិនមែនជាថ្នាំពេទ្យតែជាប្រភេទ supplement ដែលមានប្រសិទ្ធភាពខ្ពស់ជួយដល់អ្នកដែលកំពុងមានសុខភាពល្អនិងអ្នកដែលកំពុងតែមានសុខភាពទ្រុឌទ្រោមជួយពង្រឹងភាពស៊ាំរបស់សារពាង្គកាយជួយបង្ការការកើតជំងឺមហារីកជួយបង្ការការកើតជំងឺទឹកនោមផ្អែមជួយបង្ការជំងឺដាច់សរសៃឈាមខួរក្បាលជួយបន្សាបជាតិពុលក្នុងខ្លើមជួយដល់សន្លាក់ឆ្អឹងទប់ស្កាត់អាការៈឈឺខ្នងឈឺចង្កេះជួយដល់អ្នកដែលឧស្សាហ៍កោះខ្យល់វិលមុខឈឺក្បាលញឹកញាប់ពោតបាយមិនសូវបានសម្រានមិនសូវលូហេវហត់អស់កម្លាំងទន់ដៃទន់ជើងជួយដល់បញ្ហាក្រពះពោះវៀនហើមពោះទល់ខ្យល់ពិបាកបត់ជើងជំនួយទៅដល់ខួរក្បាលជួយដល់ការចងចាំបានល្អនិងជួយដល់បញ្ហាស្ត្រីដែលរាំងរដូវឬរដូវមកមិនទៀងនិងចូលរួមជំនួយដល់បញ្ហាផ្លូវភេទបុរសនារីឲ្យខ្លាំងបានយ៉ាងមានប្រសិទ្ធភាពជាផលិតផលរបស់ប្រទេសកូរ៉េដែលទទួលស្គាល់គុណភាពស្តង់ដារជាសកលពី FDA របស់សហរដ្ឋអាមេរិកមាន GMP មានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung និង ISO 9001:2015ព្រមទាំងទទួលស្គាល់ដោយក្រសួងខ្មែរនិងកូរ៉េក្នុងមួយកេសពិសាបានពេញមួយខែពិសាមួយកញ្ចប់ក្រោយពេលបាយល្ងាចនឹងកាន់តែមានប្រសិទ្ធភាពរីឯទឹកជិនសិនសេរីចាស់តម្លៃត្រឹមតែ$38ឯទឹកជិនសិនសេរីថ្មីតម្លៃ$39ហ្វ្រីសេវាដឹកជូនពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាទំនាក់ទំនងទិញរាយនិងយកទៅលក់បន្តតាមរយៈ